ខានញ៉ាំឆាត្រប់វែងយូរណាស់ហើយបងប្អូនអើយថ្ងៃនេះប្តីថាឆាត្រប់ហូបម្ដងដោយសារតែឃើញអ្នកភូមិគាត់អុំលក់ត្រប់បងប្អូនហើយត្រប់ហ្នឹងត្រប់ពួកគាត់ដាំខ្លួនឯងបងប្អូនត្រប់អ្នកភូមិខ្ញុំក៏ដាំខ្លួនឯងក៏ដាំធម្មជាតិអត់មានបាញ់ថ្នាំបាញ់គីមីអីទេបងប្អូនអើយអត់ដូចត្រប់ទិញមកពីផ្សារទេអញ្ចឹងហើយណាមួយអ្នកភូមិគាត់លក់រៀងធូរថ្លៃដែរទិញអស់តែ1500ហើយបានតែម្ចេះតិចបងប្អូនអញ្ចឹងល្ងាចនេះនាងខ្ញុំឆាត្រប់ញ៉ាំម្ដងបងប្អូនតែជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាល្ងាចហ្នឹងបងប្អូនទាំងអស់គ្នាបានមកហូបអ្វីញ៉ាំបាយល្ងាចនេះនាងខ្ញុំបានត្រប់វែងយកមកដិតឆាបងប្អូនខានញ៉ាំយូរដែរហើយអញ្ចឹងហើយឆាត្រប់ញ៉ាំម្ដងហើយល្ងាចហ្នឹងត្រប់ហ្នឹងត្រប់អ្នកភូមិខ្ញុំក៏ដាំបងប្អូនហើយត្រប់និយាយពីថាល្អត្រប់ធម្មជាតិយកមកដិតចឹងទៅផ្អែមបងប្អូនរសជាតិឥឡូវនាងខ្ញុំធ្វើការបកត្រប់ហើយហាន់ត្រប់មានសាច់ជ្រូកដើមខ្ទឹមច្រាំរួចហើយនាងខ្ញុំធ្វើការដាក់ទៀតដើម្បីបំពងខ្ទឹមបងប្អូនឥឡូវចាប់ដើមបំពងខ្ទឹមឲ្យក្រហមបងប្អូនបន្ទាប់ពីបំពងខ្ទឹមក្រហមហើយនាងខ្ញុំក៏ដាក់ស្ករត្នោតមួយស្លាបព្រាបន្ទាប់មកកូរស្ករត្នោតនឹងឲ្យឡើងជើងក្រងបងប្អូនរួចទៅនាងខ្ញុំក៏ចាក់ទឹកត្រីចូលបន្តិចរួចដាក់ម្សៅស៊ុបចំនួន1ស្លាបព្រាប៊ីចេងចំនួន2ស្លាបព្រាហើយនឹងបន្ទាប់មកនាងខ្ញុំក៏កូរវាឲ្យសព្វចូលគ្នាហើយដាក់សាច់ជ្រូកច្រាំទៅនាងខ្ញុំបានច្រាំទុកបងប្អូនចូលកូរសាច់ជ្រូកនឹងជាមួយនឹងទឹកគ្រឿងដែលយើងបានឆាហ្នឹងបងប្អូនកូរវាសព្វត្រឡប់ចុះត្រឡប់ឡើងហើយបន្ទាប់មកនាងខ្ញុំក៏ចាក់ទឹកចូលបន្តិចបងប្អូនរងាស់តតែសាច់យើងនឹងឆ្អិនណាបងប្អូនហើយយើងភ្លក់មើលតែសាច់យើងនឹងល្មមឬក៏មិនល្មមយើងថែមថយគ្រឿងតាមនឹងទៅឃើញថាភ្លក់មើលទៅល្មមហើយបន្ទាប់មកនាងខ្ញុំក៏ចាក់ត្រប់ដែលនាងខ្ញុំបានបករួចនឹងចាក់ចូលបងប្អូនឆាត្រឡប់ចុះត្រឡប់ឡើងជាមួយនឹងសាច់ជ្រូកច្រាំនឹងឲ្យចូលជាតិគ្នាបងប្អូនបន្ទាប់ពីឆាត្រប់ជាមួយនឹងសាច់ជ្រូកយើងត្រឡប់ចុះត្រឡប់ឡើងភ្លក់ល្មមមិនល្មមហើយថែមថយគ្រឿងតាមហ្នឹងហើយបន្ទាប់មកត្រប់ឆានាងខ្ញុំក៏បានឆ្អិនហើយបងប្អូនភ្លក់ល្មមឆ្ងាញ់ហើយឥឡូវនាងខ្ញុំចាប់ផ្ដើមដាក់ដើមខ្ទឹមរោយច្បល់កូរជាមួយនឹងត្រប់ឆានឹងឲ្យធំក្លិនឈ្ងុយបងប្អូនរួចនាងខ្ញុំចាប់ផ្ដើមដួសដាក់ចានណាបងប្អូនវីដេអូរបស់នាងខ្ញុំគឺមានតែប៉ុណ្្នឹងឯងសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូរបស់នាងខ្ញុំជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណ